នៅសកសកចេះតែមិនស្រួលក្រពះតើពេលឆ្លមើឃើញសត្វតែក្របមាក់ប្រេងមាក់ប្រាំងស្ទះពេញក្រពះមាក់ពេលដែលពេលចាប់យកមកស្រោមចំនួនករណីខាងលនីដែរគឺត្រូវបានបង្ហោះដោយករណីFacebook មួយដែលមានឈ្មោះថាមករាខីបានបង្ហោះបញ្ជាក់បាននេះថាទុកជាបាត់ប្រសោតលោកពូម្នាក់បានហូបមាក់ប្រាំងទាំងក្របរយៈពេល1ខែមកហើយជាលទ្ធផលស្ទះចាស់ឬក៏ស្ទះចាល់ពេញក្រពះរបស់គាត់តែម្ដងបើតាមប្រភពខាងលើក៏បានដឹងទៀតថាក្រោយពីរកឃើញបែបនេះក្រុមការងារបានសហការគ្នាយ៉ាងល្អ រហូតដល់ទទួលបានជោគជ័យគណៈដែលក្របស្របចំនួនដល់ទៅ75ក្រុមមកបងប្អូននេះជារឿងធម្មតាសំបងប្អូនដល់គ្នាបាទយកព័ត៌មាននេះជាបទពិសោធន៍មួយបាទចំណាចំណៃសូមកុំមេត្តាបាទហូបមកប្រេងមកប្រាំងហូបទាំងក្របអីវាមិនល្អទេហើយនេះសំណាងណាគឺប៉ែតជួយបានជួយដល់សុខភាពចូលបាទករណីវាកាត់វាអីមិនធ្ងន់ធ្ងរទៅហើយទេអីនេះជារឿងធម្មតាសំបងប្អូនដល់គ្នាកុំហូបទាំងក្របអីបាទមួយវិញទៀតហ្នឹងគឺក្របអីគេហៅថាក្របពីងកពីងរៀងឬក៏ហៅថាបំ
ែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា